សັບប្រាប់ពីវេលាខំអួតប្រាប់អងមីងមីវេលារៀបការអូនបងថៃចែកក្នុងខ្នើតដំពីកើតចាន់ចាន់ពេញវងរោងការក៏ចាប់ដើមសំបងបងជុំគ្នាសប្បាយប្រកហើយកំណត់សង្កត់វេលាស្រំដែរបាយអង្គមីងមីសួរគ្នាដោយក្តីឈឺសាបាត់កូនកំឡុងញាតស្រីប្រងសូមជួយដងស្រាទាំងភ្នែកស្រីប្រែធ្លាក់ខ្ចាយព្រោះគូដណ្ដឹងកំសត់រណ្ដាប់គ្រប់មុខតែងតុងពីមុន3ថ្ងៃខែឆ្នាំប្រស្រីអាចារថាល្អបំផុតព្រលអង្គកែផ្នែកក្នុងទ្រូងឆែដោយគេដុតញាតមិនផងលែងឮមករនធន់អណិតកូនស្រីខ្ញុំត្រូវហើយខ្ញុំដោយភ្នំភ្លើងទូរងតាគ្មានកូនកំឡុងគ្មានសងនៅក្នុងលោកីបើមិនកាទេប្តេជ្ញាមាមេទ្រសំប្រាំស្អីលែងកាបកាស្លាយថ្មីរងកាវត្ថុធាតុដើម1000មុខផ្សំដល់លោកគ្រូអសត់បរានស៊ូសេងហួរព្យាបាលជំងឺស្លាប់មកជាងខ្លួនអត់កូនខ្សោយផ្លឹកភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទនិយាយទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលអសត់បរានយើងគឺផ្សំពីឬឈើធម្មជាតិសិត 100% មានឬឈើខ្មែរបុកនឹងចិននៅចិត្តខ្ញុំនេះនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមងាប់មកជាងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនអញ្ចឹងប្រមូលសិនក្នុងម្ដបនេះម្ដបនេះប្រមូលសិនទិញ1ថែមជូន12ណាបងប្អូនណាទិញ1ថែមជូន2អញ្ចឹងសូមតាក់ទងមក inbox page ឬក៏តាក់ទងមកលេខទូរស័ព្ទដែលមាននៅក្នុងផេករបស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមអសត់បរានយើងគឺផ្សំពីឬឈើធម្មជាតិសិត 100% មានឬឈើខ្មែរបុកនឹងចិនវត្ថុធាតុដើម1000មុខផ្សំដល់លោកគ្រូអសត់បរានស៊ូសេងហួរព្យាបាលជំងឺស្លាប់មកជាងខ្លួនអត់កូនខ្សោយផ្លូវភេទទឹកនោមផ្អែមលើឈាមរោគស្ត្រីរ៉ាំរ៉ៃគ្រប់ប្រភេទនិយាយទៅជំងឺដែលពិបាកក្នុងការព្យាបាលជំងឺកាចកាចសាហាវសូមកុំតន់អស់សង្ឃឹមក្នុងការព្យាបាលអសត់បរានយើងគឺផ្សំពីឬឈើធម្មជាតិសិត 100%មានឬឈើខ្មែរបុកនឹងចិននៅចិត្តខ្ញុំនេះនេះក្របលឿងត្រូវជំងឺទូទៅក្របហមនេះជំងឺមហារីកទឹកនោមផ្អែមលើឈាមអស់មកជាងខ្លួនក្របខ្មៅនេះគឺឯកទេសទៅលើខ្សោយផ្លូវភេទអត់កូនអញ្ចឹងប្រមូលសិនក្នុងម្ដបនេះម្ដបនេះប្រមូលសិនទិញ1ថែមជូន12ណាបងប្អូនណាទិញ1ថែមជូន2អញ្ចឹងសូមតាក់ទងមក inbox page ឬក៏តាក់ទងមកលេខទូរស័ព្ទដែលមាននៅក្នុង page របស់ក្រុមហ៊ុនរាល់ព័ត៌មានបន្ថែមអសត់បរានយើងគឺផ្សំពីឬឈើធម្មជាតិឬឈើធម្ម